បងប្អូនមូស្លីមរួមជំនឿទាំងអស់ជាទីរាប់អានពិតប្រាកដណាស់ការដែលមានចិត្តច្រណែនឈ្នានីសទៅនឹងជីវិតរបស់អ្នកដទៃវាគឺជាទង្វើមួយដែលមិនកប់បីតតែសោះវានឹងស៊ីនៅអំពើល្អរបស់យើងដែលធ្លាប់បានធ្វើកន្លងមកវាអាចនឹងបំផ្លាញនៅអំពើល្អទាំងនោះរហូតដល់អស់គ្មានសល់កថាបានដូចជានៅក្នុងហាទីស1នប៊ីយើងមូហាម៉ាត់សុលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាអ៊ីយ៉ាកុំវលហាសាដហ្វាអ៊ីណលហាសាដាយ៉ាកុលលហាសាណាតកាម៉ាតាកុលណារុលហាតបមានន័យថាចូលបងប្អូនប្រុងប្រយ័ត្នក៏ដូចជាជៀសវាងនៅការច្រណែនពិតប្រាកដណាស់ការដែលច្រណែននេះវានឹងស៊ីនៅអំពើល្អរបស់យើងប្រៀបដូចជាភ្លើងដែលឆេះអូអញ្ចឹងដែលយូរយូរទៅវាអាចនឹងស៊ីនៅអំពើល្អទាំងនោះរហូតដល់អស់គ្មានសល់កថាបានបងប្អូនពុះមួយទាំងអស់ត្រូវចាំថាការដែលមានចិត្តច្រណែនឈ្នានីសទៅនឹងជីវិតរបស់អ្នកដទៃវានឹងធ្វើឲ្យចិត្តរបស់យើងមិនស្ងប់ដែលឃើញគេល្អជាងឃើញគេលេចធ្លោជាងយើងហើយនៅពេលនោះដែរជីវិតរបស់យើងទាំងមូលនឹងធ្លាក់ទៅក្នុងសេចក្តីទុក្ខដោយរស់នៅមិនទទួលបានសេចក្តីសុខនោះឡើយវាប្រៀបដូចជាយើងដើរនៅក្នុងផ្លូវមួយដ៏សែនកណ្ដោយកណ្ដែងនិងងងឹតសូន្យឈឹងតែម្នាក់ឯងជំនួសឲ្យការច្រណែនឈ្នានីសជាមួយនឹងជីវិតអ្នកដទៃបងប្អូនគួរកប់បីជាយាមធ្វើនៅប្រការដែលបងប្អូនចង់បានហើយទូអាពីអល់ឡោះឲ្យសម្រេចនៅប្រការនោះនៅក្នុងថ្ងៃណាមួយបងប្អូនអាចនឹងធ្វើល្អជាងបុគ្គលដែលបងប្អូនច្រណែននោះក៏ថាបានភាពជោគជ័យនិងប្រការល្អល្អទាំងឡាយវាមិនមែនជារឿងចៃដន្យនោះឡើយវាជោគជ័យទៅបានដោយសារតែការខំប្រឹងប្រែងដោយសារតែការព្យាយាមរបស់យើងដោយសារតែការតាំងចិត្តរបស់យើងនិងដោយសារតែការអ៊ីសិនពីអល់ឡោះដូច្នេះហើយចូលបងប្អូនព្យាយាមទូអាពីអល់ឡោះឲ្យបានច្រើនសូមនៅប្រការដែលយើងចង់បាន